រាបសួរអ្នកគ្រូសួស្តីកូនកូនទាំងអស់គ្នាថ្ងៃនេះយើងនឹងមកសិក្សាពីមេរៀនបន្តហើយកូនកូនចាប់ផ្ដើមលើកសៀវភៅឡើងទំព័រទី86អើកូនកូនឃើញអឃើញអត្ថបទអត់កូនកូនឡើងឃើញអញ្ចឹងឥឡូវលោកគ្រូលោកគ្រូនឹងអានអត្ថបទឲ្យកូនកូនស្ដាប់ដោយកូនកូនយកដៃចង្អុលទៅតាមអ្វីដែលលោកគ្រូអានស្ដាប់បានអត់ បាទ តោះដាវីជាសិស្សឧស្សាហ៍នាងមានរាងស្ដាងខ្ពស់សម្បកខ្មៅស្រអែមសក់ស្លូតហើយវែងដាវីមិនត្រឹមតែឧស្សាហ៍រៀនសូត្ររហូតក្លាយជាសិស្សពូកែប៉ុណ្ណោះទេប៉ុន្តែនាងក៏ជាកូនល្អម្នាក់នៅក្នុងគ្រួសារថែមទៀតរាល់ថ្ងៃក្រៅពីកិច្ចការរៀនសូត្រនៅសាលានាងតែងតែជួយធ្វើកិច្ចការផ្ទះជាមួយឪពុកម្ដាយដូចជាបោសសម្អាតផ្ទះបោកគក់លាងចានឆ្នាំងបានស្អាតមិនខ្ជិលច្រអូសឡើយឪពុកម្ដាយនិងញាតិជិតខាងតែងតែសរសើរនាងថាជាក្មេងឆ្លាតមានចរិតស្លូតបូតសុភាពរាបសារគួរឲ្យស្រឡាញ់អញ្ចឹងបន្ទាប់ពីលោកគ្រូអានឲ្យកូនស្ដាប់រួចហើយឥឡូវកូនចាប់ផ្ដើមអានជាមួយនឹងលោកគ្រូទាំងអស់គ្នាតោះ1 2 3ដាវីជាសិស្សឧស្សាហ៍នាងមានរាងស្ដាងខ្ពស់សម្បកខ្មៅស្រអែមសក់ស្លូតហើយវែងដាវីមិនត្រឹមតែតែឧស្សាហ៍រៀនសូត្ររហូតក្លាយជាសិស្សពូកែប៉ុណ្ណោះទេប៉ុន្តែនាងក៏ជាកូនល្អម្នាក់នៅក្នុងគ្រួសារថែមទៀតផងរាល់ថ្ងៃក្រៅពីកិច្ចការរៀនសូត្រនៅសាលានាងតែងតែជួយធ្វើកិច្ចការផ្ទះជាមួយឪពុកម្ដាយដូចជាបោសសម្អាតផ្ទះបោកគក់លាងចានឆ្នាំងបានស្អាតមិនខ្ជិលច្រអូសឡើយឪពុកម្ដាយនិងញាតិជិតខាងតែងតែសរសើរថានាងជាក្មេងឆ្លាតមានចរិតស្លូតបូតសុភាពរាបសារគួរឲ្យស្រឡាញ់ល្អអញ្ចឹងបន្ទាប់ពីកូនអានជាមួយនឹងលោកគ្រូរួចហើយតោះឥឡូវកូនចាប់ផ្ដើមអានអត្ថបទនេះដោយខ្លួនឯងវិញម្ដងតោះ1 2 3ឥឡូវកូនកូនអានដូចនៅកូនកូន OK រួចហើយតោះឥឡូវកូនកូនអឺសង្កេតមើលអត្ថបទហ្នឹងមើលមានអក្សរណាដែលជាពណ៌ក្រហមអត់កូនកូនមានណោះអញ្ចឹងពាក្យដំបូងគេគឺអឺពាក្យដំបូងគេគឺជាពាក្យឧស្សាហ៍បន្តមកទៀតពាក្យអីដែលជាពាក្យពណ៌ក្រហមទៀតកូនគឺពាក្យគឺពាក្យពស់អីទៀតកូនបន្តពីពាក្យពស់អីទៀតដែលជាជាពាក្យពណ៌ក្រហមគឺពាក្យខ្មៅបន្តមកគឺពាក្យពូកែបន្តមកទៀតគឺពាក្យអបន្តមកទៀតគឺពាក្យអាអីទៀតកូនជើណាកូនណោះបន្តមកទៀតគឺពាក្យគេទៀតកូនពាក្យឆ្លាតបន្តមកទៀតគឺពាក្យស្លូតស្លូតបូតបន្តមកទៀតគឺពាក្យសុភាពរាបសារអញ្ចឹងពាក្យសុភាពរាបសារនេះគឺជាពាក្យពណ៌ក្រហមដែលនៅចុងក្រោយចុងក្រោយគេតោះអញ្ចឹងកូនកូនបានមើលពាក្យអឺបានប្រាប់លោកគ្រូហើយពីពាក្យពណ៌ក្រហមអញ្ចឹងលោកគ្រូសូមបញ្ជាក់ប្រាប់កូនបន្តិចថាអឺពាក្យពណ៌ក្រហមទាំងអស់នេះគឺជាគុណគុណនាមអញ្ចឹងថ្ងៃនេះយើងនឹងរៀនអំពីមេរៀនទី27សិក្សាអំពីគុណគុណនាមតោះអញ្ចឹងឥឡូវកូនកូនសូមបិទសភៅភូមិទំព័រទី86នឹងបិទសភៅតបិទរួចអស់ហើយណាកូនណា បាទហើយ តោះឥឡូវលោកគ្រូសួរតើគុណនាមគឺជាអ្វីមើលពិសី គ្រូគុណនាមគឺជាពាក្យរបស់លក្ខណៈរបស់នាម គុណ នាមនៅតាមនាម អូល្អណាស់អញ្ចឹងគុណនាមគឺជាពាក្យសម្រាប់បញ្ជាក់លក្ខណៈឲ្យនាមហើយគុណនាមស្ថិតនៅខាងស្ដាំខាងស្ដាំនាម តកូនអញ្ចឹងកូនកូនសូមលើកសភៅសរសេរឡើងសរសេរពាក្យអឺអក្សរដែលមានសរសេរពាក្យពណ៌ក្រហមនេះនិងនិយមន័យគុណនាមចូលទៅក្នុងសភៅកូនកូនទាំងអស់គ្នា។